ឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងឯកឧត្តមវ៉ាងវិនពីនឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំព្រះរាជាណាចក្រកម្ពុជានៅព្រឹកថ្ងៃទី17ខែមករាឆ្នាំ2026បានអញ្ជើញជាអធិបតីសម្ពោធសមិទ្ធផលនានារួមមានការសាងសង់និងកែលម្អនៅសាលាបឋមសិក្សាឈូកក្រពុំសាលាបឋមសិក្សាអង្គតាសិទ្ធសាលាមត្តេយ្យចំនួន4ព្រមទាំងផ្លូវលំនៅឃុំទួលពេជ្រស្រុកអង្គស្នួលខេត្តកណ្ដាលដែលជាជំនួយរបស់ស្ថានទូតនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំកម្ពុជាការជួយឧបត្ថម្ភរបស់មិត្តចិនបានឆ្លុះបញ្ចាំងអំពីទំនាក់ទំនងដ៏កក់ក្ដៅនិងមិត្តភាពដាច់ថែបរវាងកម្ពុជានិងចិននៅពេលដែលប្រទេសយើងទាំងពីរកំពុងកសាងសហគមន៍វាសនារួមគ្រប់រដូវកាលក្នុងយុគសម័យថ្មីជាមួយនឹងពិធីនេះអាយដាមឧបនាយករដ្ឋមន្ត្រីបានពំនាំនៅសេចក្តីនឹករលឹកនឹងការសួរសុខទុក្ខរបស់សម្ដេចអគ្គមហាសេនាបតីរាជហ៊ុនសែនប្រធានព្រឹទ្ធសភានិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជូនចំពោះប្រជាពលរដ្ឋលោកគ្រូអ្នកគ្រូសិស្សានុសិស្សលោកស្រីក្មួយៗដែលមានវត្តមាននៅទីនេះដោយបញ្ជាក់ថាសម្ដេចតែងតែយកចិត្តទុកដាក់ខ្ពស់ចំពោះសុខទុក្ខនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋឯកឧបនាយករដ្ឋមន្ត្រីបានលើកឡើងថាការកែលម្អទីតាំងសាលារៀនមួយចំនួននិងផ្លូវលំដែលត្រូវសម្ពោធនាឱកាសនេះមិនត្រឹមតែបានចូលរួមធ្វើឲ្យសាលាមានសោភ័ណភាពប៉ុណ្ណោះទេប៉ុន្តែបានជួយឲ្យមានបរិស្ថានល្អសម្រាប់ការសិក្សាមានអនាម័យល្អជាពិសេសកាត់បន្ថយសត្វមូសនៅពេលយើងចាក់បំពេញដីទឹកលិចកិច្ចការទាំងនេះបានប្រព្រឹត្តទៅបានដោយសារការគាំទ្ររបស់ស្ថានទូតនៃសាធារណរដ្ឋប្រជាមានិតចិនឆ្លៀតឱកាសនេះក្នុងនាមបងប្អូនប្រជាពលរដ្ឋរស់នៅក្នុងឃុំទួលពេជ្រឯកឧបនាយករដ្ឋមន្ត្រីសូមអរគុណឯកឧត្តមវ៉ាងវិនពីននិងមន្ត្រីស្ថានទូតចិនប្រចាំកម្ពុជាដែលតែងតែគាំទ្រនិងសហការជាមួយក្រុមការងារចុះមូលដ្ឋានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដើម្បីចូលរួមចំណែកក្នុងការអភិវឌ្ឍនៅតាមមូលដ្ឋានឯកឧបនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាថ្ងៃនេះយើងអបអរសាទរឃុំទួលពេជ្រស្រុកអង្គស្នួលខេត្តកណ្ដាលដែលបានទទួលសមិទ្ធផលថ្មីតាមរយៈក្រុមការងារក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលមានការជួយឧបត្ថម្ភគាំទ្រយ៉ាងសកម្មពីស្ថានទូតចិនយើងបានកែលម្អសាលាបឋមសិក្សាឈូកក្រពុំរួមមានសាងសង់ខ្លោងទ្វារសាងសង់ផ្លូវបេតុង2ខ្លោងទ្វារចូលទៅក្នុងសាលាកែលម្អបរិវេណសាលារង្វង់មូលដងទង់ជាតិជួសជុលអណ្ដូងបូមទឹកនិងបានចាក់ដីបំពេញកុំឲ្យទឹកលិចនៅរដូវវស្សាសាលាបឋមសិក្សាអង្គតាសិទ្ធរួមមានសាងសង់របងសាលាកុំឲ្យសត្វចូលជួសជុលផ្លូវចូលសាលាជួសជុលអគារសិក្សាបន្ទប់ទឹកនិងកែលម្អទីធ្លាក្នុងសាលាកសាងផ្លូវសហគមន៍ថ្មីធ្វើពីថ្មមិចប្រវែង172ម៉ែត្រទទឹង4ម៉ែត្រកន្លះដែលសម្រួលដល់ការធ្វើដំណើរឆ្លងកាត់មុនកែលម្អប្រជាជនប្រមាណ20គ្រួសារដើរកាត់ទឹកនិងភក់ដើម្បីចូលទៅផ្ទះជួសជុលអគារបំពាក់សម្ភារៈថ្នាក់រៀនបន្ថែមសម្រាប់ក្មេងលេងសាងសង់បង្គន់ថ្មីនិងកែលម្អបរិវេណមត្តេយ្យសហគមន៍ចំនួន4កន្លែងរួមមានមត្តេយ្យតនអព្រៃសំរោងរំលេចនិងចន្ទ្រាថ្មីឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ថានៅអាណត្តិមុនរាជរដ្ឋាភិបាលបានដាក់ចេញយុទ្ធសាស្ត្រចតុកោណផ្ដោតលើអាទិភាពគន្លឹះចំនួន4គឺមនុស្សផ្លូវទឹកនិងភ្លើងហើយរាជរដ្ឋាភិបាលអាណត្តិទី7ក្រោមការដឹកនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដាក់ចេញយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1បន្តកំណត់អាទិភាពគន្លឹះចំនួន5គឺមនុស្សផ្លូវទឹកភ្លើងនិងបច្ចេកវិទ្យាពោលគឺបន្តយកកត្តាធនធានមនុស្សជាអាទិភាពខ្ពស់បំផុតការអភិវឌ្ឍធនធានមនុស្សគឺជាកត្តាស្នូលនិងចាំបាច់បំផុតនៅក្នុងការឈានទៅសម្រេចបានការកសាងសង្គមសេដ្ឋកិច្ចកម្ពុជាយើងមិនត្រឹមតែពង្រីកបរិមាណធនធានរបស់យើងប៉ុណ្ណោះទេតែត្រូវពង្រឹងគុណភាពចំណេះដឹងនិងសមត្ថភាពជំនាញឯកឧបនាយករដ្ឋមន្ត្រីសូមលើកទឹកចិត្តឲ្យក្មួយៗទាំងអស់ជាសិស្សបន្តខិតខំសិក្សាដើម្បីប្រែក្លាយខ្លួនជាបញ្ញវន្តនិងជាធនធានសម្រាប់អនាគតប្រទេសជាតិយើង។